sum chơi những cái cho. Ông chúng tôi nhận ra các bản to cái chấm đa ca này để vị thì sẽ là cá. Hơi chỉ cái bản to này. Ông nhận ra. Bắt đầu vị thì ca từ người từ vị cà phê cái đấy đâm bay miền đảo cá nông ai xua sầm nua đòi xạ xây rụm đi và sân bờ miền sầm chơi sầm học quân nông sầm gấp lục bát thiên chim điệp xua lục bình quán khi nhom sầm ở lục bình chẹt chun ong sạ văn cá thà ta múc rộp bò ក្រៅពីមុខរបរគ្រូបង្រៀននៅសាលាផ្គំលោកហងពិនហ្នឹងមានមុខរបរអវ័យផ្សេងទៀតក្នុងគ្រួសាររបស់លោកពីព្រោះថាដូចលោកបានជម្រាបប្រាប់អង្គសវនាការហើយថាគាត់ជាគ្រូស្ម័គ្រចិត្តហើយចំនួននោះ93ទៅ95ហ្នឹងមិនទាន់មានលុយកាក់អីប្រកួតគួងឧបត្ថម្ភដល់គ្រូទេអញ្ចឹងការគាត់ទៅបង្រៀននេះអត់មានប្រាក់ខែប្រាក់ថ្ងៃអីទេអញ្ចឹងខ្ញុំចង់ដឹងថាតើក្រៅពីមុខរបរគ្រូបង្រៀនហ្នឹងតើលោកហងពិនដែលជាបុគ្គលិករបស់លោកហ្នឹងមានមុខរបរអីផ្សេងក្រៅទៀតទេបាទសូមជម្រាបប្រសាសន៍លោកមេធាវីបាទហើយមុខរបរកាត់ដែលខ្ញុំឃើញចាក់ស្ដែងកាត់ឃើញកាត់ធ្វើស្រែបាទកាត់ធ្វើស្រែហងហើយនឹងឃើញកលក់ដូនតិចតួចនៅក្នុងផ្ទះតែប៉ុណ្្នឹងទេសូមអរគុណលោកទី2លោកបានជម្រាបប្រាប់អង្គសវនាការថាចំនួននោះនៅក្នុងតំបន់របស់លោកនោះវាច្រើនតែមានចោលប្លន់អញ្ចឹងខ្ញុំចង់ដឹងថាតើចោលប្លន់នៅដេញជាញឹកញាប់ហ្នឹងតើមានសម្លាប់អញ្ចឹងដែរឬក៏អត់ទេឲ្យតែប្លន់គេដឹងតែពីចាក់សម្លាប់អញ្ចឹងឲ្យយ៉ាងម៉េចសុំលោកបញ្ជាក់មើលបាទប្លន់ដែលមានមុនមកហើយជនកាលมันបានជាសម្លាប់ទេគឺធ្វើទរណកម្មគ្រូធ្វើទរណកម្មខ្លះធ្វើទរណកម្មប៉ុន្តែដល់ឃើញកឹតណាព្រោះចាក់សម្លាប់នឹងយ៉ាងម៉េចដែរខ្ញុំដែលខ្ញុំសួរលោកនេះខ្ញុំចង់ដឹងថាវាប្លន់ពីមុនមកគ្រាន់តែធម្មតាទេចោលប្លន់វាត្រូវតែវាយហើយវាយោវាអត់មានសម្លាប់ទេមកដល់មកតាដូចនេះនេះកាំងលោកហងពិននេះវាបែរជាចាក់សម្លាប់ប្រពន្ធផងរោសម្លាប់គាត់ទៀតប៉ុន្តែគាត់មានសំណាងល្អអត់ស្លាប់អញ្ចឹងខ្ញុំឃ្លែងលោកដឹងលោកដឹងថាម៉េចលោកដឹងថាអាចោប្លន់ហ្នឹងវាមិនមែនប្លន់ធម្មតាដូចគេដូចឯងនោះទេឃ្លែងលោពួកខ្មែរក៏ហោមឬក៏ពួកពលពតអីចឹងតាមសម្លាប់គាត់ខ្ញុំចង់ដឹងអញ្ចឹងទេលោកអាចជម្រាបអង្គសវនាការបានទេបាទមានអាចជម្រាបបានគាត់សូមអរគុណអញ្ចឹងតាមលោកដឹងនេះចាប់ពីឆ្នាំ1993រហូតដល់95ដូចយូរដែរលោកហងពិននឹងជាបុគ្គលិកនេះជាគ្រូបម្រើការនៅក្រោមការគ្រប់គ្រងរបស់លោកអញ្ចឹងខ្ញុំចង់ដឹងថាតើទឹកចិត្តណារបស់គាត់ចំពោះសិស្សចំពោះគ្រូដូចគ្នាយ៉ាងម៉េចចំពោះប្រជាជននេះក៏ដោយបើលោកដឹងណាយ៉ាងម៉េចហើយទាំងគ្រូទាំងសិស្សទាំងប្រជាជនដែលនៅម្ដុំនោះតើមានការទឹកចិត្តគេនោះចំពោះគាត់ណាចំពោះលោកហងពិនយ៉ាងម៉េចដែរបើលោកដឹងសូមលោកជួយបញ្ជាក់សូមអរគុណបាទខ្ញុំសូមជម្រាបបញ្ជាក់ចាលោកខ្ញុំមិនដល់ជាជនទេខ្ញុំនិយាយរឿងត្រឹមគ្រូនិងសិស្សម
ប្រសាសន៍ដែលបានដឹកកាត់បានបង្រៀនឃើញថាសាសន៍ឆ្លាញ់កាត់ច្រើនរហូតដល់សាសន៍ទាំងអស់ហៅកាត់ថាគ្រូតាយ៉ាងណាបាទដល់ទាំងគ្រូយើងក៏គ្នាដែរក្រោយពេលដែលគ្រូយើងមួយចំនួនខ្លះដែលកាត់នៅភាពស្ពេសស្ពិលនៅលើកិច្ចការបង្រៀនរបស់ខ្មែរកាត់ក៏បានផ្ដល់អនុសាសន៍យ៉ាងណាចឹងឃើញថាគ្រូទាំងអស់មានទំនាក់ទំនងល្អជាមួយកាត់ដែរបាទមានប៉ុណ្ណាបាទ Merci, Monsieur le Président. Très rapidement, bonjour, Monsieur le témoin. Je ne vais pas vous faire répéter ce que vous avez déjà dit, mais je comprends que vous avez trouvé que Monsieur Hang Ping faisait un bon travail dans votre établissement scolaire. Que vous aviez des bonnes relations avec lui, c'est bien cela que vous avez dit à la Chambre. Et vous avez, sur une question qui vous a été posée par le co-procureur, vous avez dit que lors de son arrestation, vous avez été en état de choc quand vous avez découvert que c'était l'ancien directeur de S21. C'est bien cela. Est-ce que je peux dire que vous étiez incrédule parce que par rapport à l'homme que vous aviez connu, cela vous semblait impossible que le même homme ait pu être directeur de S21? Est-ce que c'est bien cela que nous devons comprendre? Pardonnez-moi. Vous étiez en état de choc parce que ça vous semblait impossible que cet homme que vous aviez connu comme enseignant ait été dans le passé chef de S21. Ça vous paraissait impossible que ce soit le même homme qui était dans les deux fonctions? Est-ce que c'était bien ça, votre choc? គាត់នឹងគឺជាអតីតប្រធានសម21ថាលោកពិតជាមានការភ្ញាក់ផ្អើលនឹងតក់ស្លុតបែបនោះទេនៅពេលដែលលោកដឹងដែលលើស្ថានភាពហ្នឹងបាទខ្ញុំតក់ស្លុតពីប្រកាសមិនមែនគ្រូថាដោយសារដល់ការនិយាយកាត់ធ្វើការជាមួយខ្ញុំឃើញគាត់សភាពរបស់សាធម្មតាដល់ពេលគាត់ឮថាគាត់ជាប្រធានទៅទៅខ្ញុំជាភ្ញាក់ផ្អើលគ្រូបាទភ្ញាក់ផ្អើលខ្លាំងមែនទែនបាទ Et vous avez dit à la Chambre, après avoir expliqué que vous avez été en état de choc,
Vous avez dit à la chambre qu'aujourd'hui encore, vous aviez peur quand vous vous souvenez de ce régime. C'est bien cela. Lúc nào tại miền cả tạ slot đang pay client nó pay đã lúc kết âm pi rồi bóp mai còn hòm nằng tại chân đại tế bà tôi thầm mà đã khi nhom mà vây khi nhom nữa vây bằng là thật là con người bóp nằng chẳng ai làm bạ làm bên tầng lái cứ nhom đăng đó mà chịu chặt chẳng bằng là khi nhom tạ slot nó cứ bà Et ai-je raison de dire que vous avez surmonté cette peur pour venir aujourd'hui apporter votre témoignage à la chambre? Oui, je về nấu tấm miến phần là hay cà một trên một phía xạ xây và nắng cho nhóm trâu tại mô bằng hai nằm bầy ơi đừng bị cạp bệnh mà cạp bệnh thật nhóm bị tạo xa lọt mến chứ. Alors, monsieur le témoin, je vous remercie au nom de la défense. Monsieur le président, je n'ai pas d'autres questions. Merci d'être venu. នៅក្នុងព្រះរតនត្រ័យកម្មនៅក្នុងដំណើរការសម្ដែងការតាមការកោះហៅរបស់អង្គជំនុំជម្រះហើយឥឡូវនេះដំណើរការនៃការស្ដាប់នៅសក្ខីកម្មរបស់លោកឃើញថាតតីដល់ទីបញ្ចប់ហើយដូច្នេះលោកអាចត្រឡប់ទៅលំនៅឋានវិញបានឬក៏លោកអាចចង់បន្តដំណើរការពិនិត្យមើលដំណើរការសម្ដែងការក៏លោកអាចទៅអង្គុយនៅកន្លែង សាធារណជនដើម្បីអាចមើលដំណើរការសម្ដែងការបានប្រសិនបើយកចង់មន្ត្រីតុលាការអញ្ជើញគាត់ដើម្បីត្រឡប់ទៅតំណែងតំណងជាមួយនឹងកិច្ចការលៃគាំពារសក្តិនឹងអ្នកជំនាញដើម្បីសម្របសម្រួលឲ្យកិច្ចការលៃនោះរៀបចំជូនគាត់ទៅលំនៅឋានរបស់គាត់វិញ ជាកិច្ចបន្តគឺអង្គជំរះបន្តដំណើរការសួរសំណួរពាក់ព័ន្ធទៅនឹងអតីតចរិតចម្ពោះជនជាប់ចោតអនុរៈមន្ត្រីគុំខាំងនាំជនជាប់ចោតមកកាន់ឈើរៀងវងកតោចោតសេះសម្រាប់ជនជាប់ចោតនៅចំពោះមុខអង្គជំរះ មុននឹងបន្តនីតិវិធីសួរចម្លើយជំនាញចាប់ចោតអំពីតចរិតអង្គជំរះដល់ឱកាសដល់ជំនាញចាប់ចោតនៅក្នុងការធ្វើការគាត់សម្គាល់ចំពោះ សក្តិកម្មរបស់សាក់សីជាអំពីអតចរិត
tiếng bà mùi rút đài bàn mộc đo tạc hay cắm cho phù mộc ông dùm rè. Đôi ở vấy đài bàn ông dùm rè bàn dùm điệp chùn dùm phù chùn kiệp cháu cả phì mùa sơ mình của sân bờ chùn kiệp cháu miền bầm nón với cả cọt thầm cốl nơi sợ khay cắm tiếng nụ. Xung chương. សូមគោរពលោកប្រធានតំបងខ្ញុំសូមបញ្ជាក់ជូនមួយមាត់ថាខ្ញុំសូមឯកភាពជាមួយនឹងសក្តិកម្មរបស់សក្តិទាំង6នេះបន្តទៅទៀតខ្ញុំគ្រាន់តែសូមបែងចែកថាសក្តិទាំង6រូបនេះអាចចែកចេញជាបីក្រុមក្រុមទី1មានតំណាក់ទេ គឺសុសាតដែលមានអាយុចាស់ជាងគេហើយស្គាល់មជ្ឈដ្ឋានសង្គមច្រើនជាងគេបន្តមកទៀតមានពីរនាក់គឺកូនសិស្សខ្ញុំហើយនៅចុងបំផុតមាន3នាក់ដែលជាគ្រូមានអាយុច្រើនដែលជា មនុស្សដែលគេរស់នៅក្នុងមជ្ឈដ្ឋានភូមិឃុំរបស់គេស្រុកកំណើតរបស់គេតាំងពីដើមរៀងរហូតមកដល់ពេលនេះហើយគេធ្វើការភាកច្រើនក្រោយឆ្នាំ1979នៅក្នុងរដ្ឋាភិបាលដូច្នេះមតិរបស់គេទាំងអស់វាសម្ដែងនៅឆន្ទៈរបស់គេការមើលឃើញរបស់គេចំពោះរូបខ្ញុំខ្ញុំសូមសរុបប៉ុណ្ណេះ សូមគោរពវិជ្ជាកិច្ចបន្តគឺនីតិវិធីក្នុងការសួរដោយសារពេលមុនគឺអង្គជំរះបានឲ្យជញ្ជប់ចោតធ្វើតែដីថ្លែងរៀបរាប់អំពីដំណើរជីវប្រវត្តិរបស់លោករួចហើយហើយ នីតិវិធីត្រូវបានផ្អាកដើម្បីសារមូលហេតុពេលវេលាឥឡូវនេះយើងបន្តសំណួរមួយចំនួនពាក់ព័ន្ធជាមួយនឹងជនជាតិចោតសំណួរសួរថាទី1តើហេតុផលយ៉ាងដូចម្តេចទៅដែលនាំឲ្យលោកនឹងធ្វើការផ្លាស់ប្តូរឈ្មោះ ពីឈ្មោះដូចដែលជាឈ្មោះបដិវត្តរបស់លោកទៅជាឈ្មោះហងពិនអង្គញាតអនុញ្ញាតឲ្យលោកជនជាតិចោតអង្គុយចុះពីព្រោះការសួរចម្លើយនេះមានពេលរយៈពេលវែង សូមគោរពលោកប្រធាន នៅក្នុងឆ្នាំ 1980 586 ខ្ញុំបង្រៀនថ្នាក់កុមារឋាននៅសំឡូតមានកូនគេមានកូនខ្ញុំហើយនៅថ្ងៃនៅក្នុងខែមិថុនា 1986 មេខ្ញុំ ណែនាំតាមមុខសញ្ញាគឺស៊ូមេតនេះថាឲ្យសួរចិត្តខ្ញុំមើលនៅសំឡូតតទៅទៀតឬក៏ទៅនៅកតដល់8ជាមួយគាត់បើថាសម្រេចទៅនៅកតដល់8ជាមួយនឹងគាត់មេខ្ញុំលោកគ្រូសុនសេននេះឲ្យខ្ញុំប្រែឈ្មោះនេះផ្ដាំតាមស៊ូមេតអញ្ចឹងខ្ញុំឆ្លើយថាខ្ញុំទៅ ឲ្យឈ្មោះប្រែនឹងខ្ញុំបានជំរាបទៅមេខ្ញុំគឺលោកគ្រូសំសេនតាមសុខមេតថាខ្ញុំសូមបដូរឈ្មោះពីដូចទៅជាពិនសូមបញ្ជាក់ថារឿងនេះពីលើកមុនខ្ញុំដាក់ឈ្មោះដូចសិស្សល្អ
នៅក្នុងសុភ័យឋានៈបរិវចនៈឋានដដែលនឹងឈ្មោះពិននឹងជាសឹកខ្ជិលដូចនេះខ្ញុំយកឈ្មោះមនុស្សខ្ជិលវិញនេះនិយាយម្យ៉ាងក៏ប៉ុន្តែម្យ៉ាងទៀតពិនពោលស្រែកនឹងណនេះក្នុងវចនានុក្រមខ្មែរពុទ្ធសាសនៈបណ្ឌិតដែលយើងធ្លាប់ហៅថាពុទ្ធសាសនៈវចនានុក្រមសម្ដេចជួនណាត ពិនប្រតិកម្ពុលដូចនេះខ្ញុំក៏យកឈ្មោះពិននឹងទៅឯបញ្ហាត្រកូលខ្ញុំពិបាកបំផុតនឹងរឿងជ្រើសរើសត្រកូលនឹងមិនហ៊ានយកត្រកូលមាសដែលជាជីតាខ្ញុំខាងម្ដាយទេប្រសុំមានរំលឹកមិនអនុគ្រោះឲ្យខ្ញុំធ្វើអញ្ចឹងដូច្នេះខ្ញុំយកខ្សែរបស់ខ្ញុំព្រោះខ្ញុំជាកូនចៅចិន ខ្សែពិតរបស់ខ្ញុំគឺអង្គភាសាហុកគៀនហៅថាអង្គភាសាតាជីវហៅនឹងកបងឺហៅហុងខ្ញុំក៏ដាក់ហុងប៉ុន្តែមិនឲ្យហុងចំទៅទេដាក់ហុងដូច្នេះប្រវត្តិដែលប្រែពីដូចទៅជាហុងពិននេះវាមានការតាក់ទងរវាងខ្ញុំនិងមេខ្ញុំលោកគ្រូសំសេន ក្នុងបរិយាកាសមួយដែលក៏ត្រូវការខ្ញុំតែនៅជាមួយនឹងគាត់ដើម្បីបញ្ជូនទៅនៅក្រៅប្រទេសទៅពង្រៀនអសរខ្មែរដល់កូនចិននេះខ្ញុំសូមបញ្ជាក់ប៉ុណ្ណេះចំណុចទី2ចំណុចទី2ថាអំបញ្ញមិញនេះនឹងសាក់សីមុនមុនមកគឺមានការ មិនប្រកាសបញ្ជាលើបញ្ហានៃការបរិច្ឆេទដែលលោកទៅធ្វើការងារជាគ្រូនៅអនុវិទ្យាល័យផ្គំនៃការចាប់ផ្ដើមចូលធ្វើការហើយនឹងថ្ងៃដែលលោកបោះបង់ការងារនៅទីនោះហើយចាក់ចេញពីស្រុកស្វាយជែកមកនៅតាមគោលដៅផ្សេង ថាលោកបានចូលបម្រើការងារនៅក្នុងជាគ្រូបង្រៀនឬក៏ជាគ្រូបង្រៀនដែលស្ម័គ្រចិត្តដំបូងឡើយនៅអនុវិទ្យាល័យផ្គំនោះចាប់ពីពេលខែឆ្នាំណាហើយលោកធ្វើការងារនៅទីនោះបានរយៈពេលប៉ុន្មានដល់ពេលណាទើបលោកត្រូវបានអនុញ្ញាតឲ្យមកបម្រើការងារនៅអប់រំស្រុកស្វាយជែកហើយនឹងអំឡុងពេលណាទើបលោកទៅធ្វើការងារនៅ អនុវិទ្យាល័យស្វាយជែកជំរាបសាសលោកប្រធានការដែលខ្ញុំសុំចូលក្នុងក្របខ័ណ្ឌគ្រូបង្រៀននេះហើយបានចូលទៅបរៀនជាគ្រូសមាជិកដំបូងមិនទាន់មានប្រាក់ខែមិនទាន់មាននេះគឺខ្ញុំចាប់ផ្ដើមបង្រៀននៅឆ្នាំ បើតាមខ្ញុំចាំ1963ប៉ុន្តែបើតាមខ្ញុំចាំដែរក្នុងអេតាដែលទទួលស្គាល់ខ្ញុំនោះដូចជាអង្គទី10ដាក់ពេលវេលាទៅមុខទៅទៀតដូចជាក្នុងឆ្នាំ792ខែកក្កដានោះនេះជាបញ្ហាមួយបញ្ហាទី2 កាលវេលាដែរដែលខ្ញុំត្រូវចោលប្លន់ហើយយើងហៅថាចោលប្លន់ជាបណ្ដោះអាសន្នសន្តិសុខព្រោះក្រោយមកខ្ញុំសន្និដ្ឋានទៅផ្សេងតាមការវិភាកការដែលប្រពន្ធខ្ញុំស្លាប់ហើយខ្ញុំត្រូវគេចាក់មិនត្រង់ស្លាប់ជាវនេះនៅឆ្នាំទៅឥឡូវនេះគឺនៅថ្ងៃ 11 ខែវិច្ឆិកា 1995 ប្រពន្ធខ្ញុំស្លាប់ខ្ញុំក៏ត្រូវចូលទៅមន្ទីរពេទ្យបងឯករបស់ស្រុកថ្មពួកដើម្បីព្យាបាលបានកន្លះខែខ្ញុំចេញមកវិញហើយក៏មានការជ្រោមជ្រែងអំពីលោកពេញពាន់អំពីលោកសឹមភឿនប្រធានការិយាល័យអប់រំស្រុកជំនាន់នោះ
hay nung chu bun mơ sâng mênh nih bán phlas ao khăm tân sva chế tí tăng nih mạng sva tập hiệp đủ chân nách kál bò rì chết để chanh bì phong tư sva chế cứ krói bêl chào phlom đủ chân nách prahai kia khăn nông thang ngay đạch khai đọc mùi đạch khai vị trí ca mà bòm rồi ai chậm nay, thằng ngày để khi chân bị karya lại ở bồng sọc, tới bồng ra cả nghe chia sastra cha phe sa barang chia guru phe sa barang nơi anh cũng sẽ lại xoay chế, không chưa thấy chu vân hay nâng hôn smirn cái chăm cho bác yên khi nhóm khi ông ắt chăm thì không tự tu scroll cầm nắp để cái cắt ra này cứ thằng ngày mà phơi bồng bấy khai tụ lá cho nằm ở bồng một cái sự bồng mùi hơi thay khai để khi ông chân bị xoay chì từ sầm lốt này mà tăng không chấm và hãy cho ai không khai bằng mũi được khai bằng bẩn để nó tự bình tế nếu không xong mình chạy cả bỏ đi chạy vì cả pháp đồ tí tăng ra bọc nhóm bằng này xong mình chọc đời cổ rụng. Lúc nữ trong trăm tế ca bì lúc châu là một thư cừu, đồng bồn lấy thư chì cừu xong mạng chật nốt. Tớ ca đài xâm rộp xâm rùa nông ca châu là nông cọc khăn cừu và riêng ca nốt. Tớ lúc một chùm riêng bạp đòl ông hợp hiệp ọp rùm sọc nâng tha yang mạnh tha ta ob lok nung mok pi prapop na mok pi phieki khang na nei kong kamlang tieng 4 mien ratthavibal hai nung trai phieki ta lok mien nige prab pi panha ni te mok pi khana pa na muay rue ko kot chamrieb lok chamrieb ke tha yang mạnh neu knong ka dael lok xong kê đâm bây châu thôi chìa cừu nóng cọc khăn nư nụ vật chìa lại bác quòm nụ. Chìm rìa bác sáng lộ bác thiên tầm bốn khiêm xong bình dạ tha các nhóm trời chặt tăng tăng bác quòm đòi xong xên đầm bay chập đá mới đẹp trăm mua than sẽ tất cách xâm rập chù tam từ đây rồi bỏ kế cứ cầu Paris miền cả bỏ chân áo cầm lăng chúa từ chạy tranh cho sẽ tất cách đi khó sẽ tất cách tìm mũi cứ sẽ tất cách bị chia chuẩn ao chúa thôi ao bồng bị chia chuẩn sẽ tất cách đi tì pí cứ sẽ tất cách chúa thôi sẽ tất cách còn ánh đầm bay chỉnh chấm chù rộng lưu trình chăm chua khi nhóm ta kỳ chặt tăng tận hợp quòm ai chẳng nay ca châu tự bùm ra ca nghe nơi nâng xong bia châu tự bùm ra ca nghe nơi cửa xuông sắc xa tích ca tam rịa cửa xuông rồi bỏ ra tha phía ba รถกัมพูชีจำนวนนุ่งเวทีจักรจะแบบเป็นโจกนี้โดยมีการอุปถัมภ์คอนโทรลปีเนี่ยเลยสกอตจะทำขยมโดยที่เป็นปอนกัดบานในยี่ห้อยมีกวาดมีหลอดงานหายมีมันเนี่ยตีดกีเนี่ยจงประดามเอาขยมติดจูบโดยล้วนประเทศการย้ายอบรมศรกจำนวนนุ่งขัง FLPK คือขังตาสันสานขยมดักชั่วขัง FLPK ตีคนกาโจกรอบขันเกนุ่งตามกาอนุกรยุกยอรบตุลวนประเทศการย้ายอบรมศรกจำนวนนุ่งหายไปจุ่มเกี่ยสมนุ่งตรากระทรวงศึกษาธิการไม่บางกระทรวงเคลียร์มาบางขมันประคายตัวเตียงโดยเป็นคนยิงจัง
luk ban boh bong mok robo rư ko boh bong krop khan che kru bong rien krao pi luk prang praeng thveu doy mien ka smak chet phong hai chumnai pe velia prang praeng che chran te ngom ban riep chom oy luk chou nang krop khan kru neu anuvidyalay phkom ko doy che neu khong krop khan oprom srok svai chey ka no hai srap tae luk boh bong chaul neu mok robo neu vichea chivea dael teup tae tap chap daam sa che thmey laeng veng ta mien mul het avay teu hai ka boh bong nung keu neu knong amlong thngai khai chnam na hai luk thveu damnao teu kan ti na chumriep prasang luk prathean panha ni veng pro vathat neu knong parabot niyobai ในខ្មែរភាគី4ទំនាស់គ្នាខ្ញុំចេញពីប្រភពកម្ពុជាប្រជាធិបតេយ្យមកបោះទីតាំងនៅភ្នំដើម្បីរៀបចំសេដ្ឋកិច្ចសម្រាប់ជួរក្រោយបោះឆ្នោតទៅ để không tới bỏ tí tăng nơi nóng bàn bỏ màn ngay phóng có miếng bánh hà mình trở thành nghề khám ai có hóm mình bỏ có lợi ổn tắc đỏ áo hút tàm sẽ cái đây xong này giá không cách bổng riêng bà rì tê bà nằm môn khiêm tất đọt bỏ quám mê khiêm áo khiêm bỏ tí tăng nơi phùm cả đập thơ mò mình đang sắp xảy thì mình tìm bởi mình đang ấy bởi các bài phần ông chán nơi bởi để thiết chẳng ai bệnh này hay sự phiếp ca bệnh này hay khi ông chưa tục chất ốc khi ông khơi thả không ai có hóm không nên lập tập hiệp sắp đà bà ra chứ giờ bọc luôn tí hay ốc cả tài cam bọc luôn có thông thông bài khi ông rộp lời chỉnh đài có bọn tay không bà rẻ bật nhiều bài đề phía kỳ tâm lọc như vậy này mà dáng nhóm có trái cao bị khuôn đá cầm ở khám ai có hôm kỳ khơi chắc bác bây thật nhóm có bật kỳ tâm lầm tịch nít mùi tí bí nhóm có tân chưa tục chất mẹ nát đá mên tâm ca sân kết rồi bật nhóm chỉ dứt tự chân bởi dứt không xa mò rộp hôn nhóm khơi thay dứt tự chân rồi bật rất cầm bởi chía kê miền bình này chê sạch đặng mê có bánh tái mình đều thấp bầm ra càng nghe khăn ông càng nạp bạc bởi chía chôn đi đội bình quân đội lọt ngàn đội chú vân hệ cần chú vẫn chăm sóc cao mà thì đội xung phun này chưa bộc quá chỉ ai cái chuẩn chấm chưa tục chặt ta kỹ chưa tục chặt khi ngầm có bắn nó tay pilơ này ăn nông tiệt khi mà tuần do thả miệng kia này vô bài rồi bóc bạc bị chỉ chuẩn kim miên cả nó cua đó không ai có hòm chắc nì gì luôn hai kim miên cả nó cua đó khi ngầm khem ổn tận chưa thì được chưa này việc thật nơi không cả mình tận chấp bắt lọt không chết nhóm bàn trồ tại không có dùng ở bồn nâng co không được xa thiệp nâng nổ rồi bắt luôn chi viên có thân nặng đòi dụ chỉ vật có vấn đề á thầm đá về chi hình rồi về sạp bồn bắt ta hơi nhiều mà giang đọc không mà nói xoay chê cho nên mà bọn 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 cái bọn mùi nâng đôi chứ khai bọn mùi ngay nó không đôi chứ mình còn rộp buộc thì khai bọn mùi mất hết khi mà rộp buộc hơi khai bọn mùi lúc rủ yên sẽ đi chọc chỗ chúng mình rõ thả bị bao để dừng hãy thả cho là nà xa mà hát nó cầm thầm bồn không chân nè trong tờ rộp cho bằng mấy dáng khám ọt sổ lục rưu yên sử dụng bị đá ở màu
ហើយគឺខ្ញុំមិនដឹងទៅរកគាត់នៅទីណាដើម្បីឲ្យបានភ្ជាប់ខ្លួនចូលមកក្នុងចលនាសមាហរណកម្មនឹងគេឲ្យច្បាស់លាស់នឹងវាចាប់មករឿងដែរនៅឆ្នាំ1996នេះដែលខ្ញុំនៅពង្រៀនសុកសុកបងអូនពើខ្ញុំដែលមាននៅសំឡូតនោះខាងសំឡូតខាងស៊ូមេននេះក៏ចោះចូលរដ្ឋាភិបាល បានសមាហរណកម្មគេដែរហើយបងខ្ញុំមានដឹងថាស៊ូមេតមានការទទួលស្គាល់ច្បាស់លាស់ពីគណៈបកប្រជាជនមានជំនឿជឿទុកចិត្តកំតាន់អញ្ចឹងមានផ្លូវដែរត្រូវបង្ហាញខ្លួនជូនគណៈបកប្រជាជនតាមរយៈស៊ូមេតបងខ្ញុំក៏មកយកខ្ញុំចេញពីស្វាយជែកនេះទៅនៅសំឡូតទៅជួបស៊ូមេតក៏ទទួលស្គាល់ ហើយរៀបចំថានឹងបង្ហាញខ្ញុំជូនដឹកនាំគណៈបកប្រជាជនស្រាប់តែតមកឲ្យមានមុតធ្វើរដ្ឋបហាម្ដងនាំប្រជាជនចេញពីសំឡូតតែនៅជំរំសាជាថ្មីគឺជំរំមាក់មួងនេះចងរំនឹងបានចូលមកវិញនៅឆ្នាំ 1998 ចុងឆ្នាំហើយស៊ូមេតរៀបរបនឹងបង្ហាញខ្ញុំទៅដល់ដឹកនាំប្រជាជនបើបែកការក៏ត្រូវរដ្ឋាភិបាលយកខ្ញុំមកទុកជាបណ្ដោះអាសន្ននៅអង្គការយោធារងចាំការកាត់ទោសដូច្នេះហើយបានជាមានការផ្លាស់ប្ដូរចេញពីស្វ័យជ័យទៅនៅសំឡូតពីព្រោះបើមិននិយាយការពិតខ្ញុំជឿថាមិនដែលស្អី វិធិដ្ឋនៅជាអាកំបាំងជារៀបរហូតទេស្អីក៏ដោយវិធិដ្ឋនៅជាអាកំបាំងបានតាមរយៈទេដូច្នេះវាក្នុងចលនានេះហើយដែលខ្ញុំប្រាស់ទៅសំឡូតចោលក្របខណ្ឌដែលខ្ញុំបានទទួលហើយនេះខ្ញុំសូមបញ្ជាក់ជូនបណ្ដេះលោកចងចាំទេថាតើ លោកបានបោះបង់ចោលការងារនៅស្វាយជែកហើយលោកទៅរស់នៅនិងធ្វើការនៅស្រុកសំឡូតនោះនៅថ្ងៃណាខែឆ្នាំណាជាក់លាក់ដែរឬទេលោកនៅចងចាំដែរទេ ជំរាបសួរលោកប្រធានដែលខ្ញុំចេញពីស្វាយជ័យទៅសំឡូតខ្ញុំមិនចាំថ្ងៃខែច្បាស់ទេក៏ប៉ុន្តែខ្ញុំចាំបានថាខ្ញុំទៅដល់សំឡូតមិនបានប្រមាណថ្ងៃវាមានរឿងរដ្ឋប្រហាររបស់នរោត្តមរណឫទ្ធិទៅលើហ៊ុនសែនដូច្នេះរដ្ឋប្រហារមិនថ្ងៃណាខ្ញុំភ្លេចបាត់អស់ហើយខ្ញុំយកបញ្ហានេះជាគោលខ្ញុំទៅបានខែ 4 5 ថ្ងៃដល់សំឡូត ក៏មានការរឿងនោះឡើងអញ្ចឹងបានន័យថាលោកទៅនឹងគឺក្រោយពេលកម្លាំងស្វាខ្មែរក្រហមបានចាប់ផ្ដើមធ្វើសមរណកម្មមកចូលរួមជាមួយនឹងរាជរដ្ឋាភិបាលដែលមានទ្រង់ទ្រាយធំដំបូងបង្អស់នៅក្នុងខែមិថុនាឆ្នាំ 1996 ពិតអញ្ចឹងមែនដែរទេ ជំរាបប្រសាសន៍លោកប្រធានពិតខំចេញពីឆ្លៃជ័យទៅសំឡូតនៅឆ្នាំ 1997 ក្នុងអំឡុងពេលដែលមានការផ្ដាច់ខ្លួនសាជាថ្មីម្ដងទៀតនៃកម្លាំងនៅតំបន់ខាងភូមិភាគ 5 ដែលលោកបាននិយាយអំបញ្ញមិញ តេតិនជាមួយនឹងមិមុតតេតិនជាមួយនឹងមន្ត្រីខាងអតីតខ្មែរក្រហមមួយចំនួនបានផ្ដាច់ខ្លួនទៅកាន់កាប់នៅតំបន់សំឡូតឡើងវិញនោះសួរថាក្នុងអំឡុងពេលនោះតើលោកនៅឯណាលោកចាំនៅចងចាំនៅព្រឹត្តិការណ៍នោះទេហើយកាលនោះលោកនៅឯណាហើយលោកធ្វើអ្វី ជំរាបប្រសាសន៍លោកប្រធានពេលដែលខ្ញុំទៅសំឡូតនេះ
khnyom mien kanlaing snak nau 2 khnyom ban ta nau chmuoy nang paot peu khnyom te khnyom ta nau chmuoy nang khmuoy sak thlai keu khmuoy propon khnyom pe pro pdai vi che ni rasa chmnit robas su mai ni kanlaing ti tang dai khnyom ro nau khnyom som panjap nai chompo samu bo ai luk prathean manh man yeung mon ton yol chbas te tha ta neu pratahet nei ka pdaich khluon tha ye thmey nei ataita kamlang khmae krahom ka noh neu ទៅកាន់កាប់នៅតំបន់សំឡូតនោះសួរថាតើលោកនៅតំបន់សំឡូតនៅទីនោះឬក៏លោកទៅតំបន់សំឡូតនោះក្រោយពេលដែលមានព្រឹត្តិការណ៍នៃការប្រាច់ខ្លួនថាជាថ្មីនៃកម្លាំងអតីតខ្មែរក្រហមនៅតំបន់សំឡូតជំរាបប្រសាលោកប្រធានខ្ញុំទៅដល់នោះខ្ញុំទៅនៅផ្ទះមានរសាររបស់ស៊ុំមេតំណឹងដែលថាតាមុកមកត្រាតក៏ខ្ញុំដឹងក៏ប៉ុន្តែស៊ូមេតខ្ញុំគាត់អត់ថាមិនអីទេបងនៅនឹងហើយខ្ញុំធ្វើការហើយខ្ញុំក៏ជឿថាមិនអីតាមគេចៅឯងស្រុកសំឡូតនឹងជិះម៉ូតូកាត់មុខផ្ទះខ្ញុំបងអូនពើខ្ញុំបាទថាបងអើយខ្ញុំទៅបាត់ដំបងយកកូនឲ្យនឹងប្រពន្ធទៅទុកសិនឲ្យខ្ញុំត្រឡប់មកវិញទេបងកុំទៅណាខ្ញុំក៏នៅតាមបញ្ជាស្រាប់តែព្រឹកស្អែកឡើងកងតបមាសមុតណាស់ទៅប្រមូលគីប្រជាជនចេញពីសំឡូតយកទៅដាក់នៅជំរំជនភៀសខ្លួនពីកន្លែងមកកន្លែងពួកចេញពីខាងសំឡូតទៅយកទៅដាក់នៅភូមិម៉ាក់មួងមកកន្លែងទៀតចេញពីខាងកោះកុងខាងអីទៅយកទៅដាក់នៅភូមិសាលចៅដូច្នេះការដែលមាសមុតបះបោតាមបញ្ជារបស់តាមុកផ្ដាច់ខ្លួនសាជាថ្មីនេះក្រោយព្រឹត្តិការណ៍រដ្ឋប្រហាររបស់នរោត្តមរណរិទ្ធទៅលើហ៊ុនសែនដូច្នេះប្រហែលជាខែ8ខែ9បាក់ម៉ាំងគិនទៅដល់ម៉ាក់មួងឆ្នាំ1997សូមគោរពជំរាបលោកប្រធានប៉ុណ្ណេះអញ្ចឹងបានន័យថាលោកបានចេញចាក់ចេញពីស្វាយជែកទៅកាន់តំបន់សំឡូតនឹងគឺមុនពេលព្រឹត្តិការណ៍នៃការផ្ដាច់ខ្លួនសាជាថ្មីរបស់កងកម្លាំងខ្មែរក្រហមអតីតខ្មែរក្រហមកាលនោះពិតមែនទេជំរាបប្រសាលោកប្រធានពិតណាស់តើលោកទៅនៅជំរំជនភៀសខ្លួនដែលលោកបាននិយាយអំបញ្ញមិញនេះដែលថាមានការគៀកាប្រជាពលរដ្ឋសាជាថ្មីចុងក្រោយក្រោយពីមានការផ្ដាច់ខ្លួនថាជាថ្មីនៃកម្លាំងអតីតកម្លាំងខ្មែរក្រហមកាលនោះតើលោកទៅនៅជំរំនោះអស់រយៈពេលប្រមាណហើយពេលណាទើបលោកត្រឡប់មកវិញហើយលោកត្រឡប់មកវិញលោកមកទៅរស់នៅទីណាជំរាបប្រសាលោកប្រធានខ្ញុំទៅដល់ជំរំម៉ាក់មួងប្រហែលក្នុងខែ9ឆ្នាំ1997ដល់ត្រឡប់មកវិញក្នុង1998រវាងខែ7ខែនេះខ្ញុំអត់ចាំទេរឿងខែ7គឺជាដំណើរត្រឡប់មាតុភូមិនិវត្តដំបូងគេនៃពួកជំរំសាលចៅហើយនឹងជំរំម៉ាក់មួងនេះដូច្នេះកុំអត់ចាំថ្ងៃខែច្បាស់ទេប៉ុន្តែគ្រាន់បានប្រមាណថារៀងខែ8ឬខែ7ឬខែ8ហ្នឹងឆ្នាំ1998លោកត្រឡប់មកលើកនេះថាលោកទៅរស់នៅកន្លែងណាខ្លះ
ខ្ញុំរៀបប្រសាសន៍លោកប្រធានខ្ញុំត្រឡប់មកលើកនេះខ្ញុំនៅផ្ទះប្អូនពៅខ្ញុំនៅភូមិអូទទឹមឃុំតាសាញស្រុកសំឡូតក្បែរសាលាស្រុកមកខាងអូមកនេះខ្ញុំអត់មានទៅណាទៀតទេនៅទាំងនៅទាំងផ្ទះនោះ ឥឡូវនេះនិយាយអំពីប្រវត្តិរបស់លោកពាក់ព័ន្ធជាមួយនឹងជំនឿសាសនាវិញសួរថាតាំងពីដឹងក្តីមករហូតមកដល់លោកចូលធ្វើបដិវត្តកាលពីអំឡុងទសវត្សរ៍ចុងឆ្នាំ 60 ហើយនឹងជាហោហែមកទៀតសួរថាតើលោក មាននិន្នាការឬក៏មានជំនឿឬក៏កាន់សាសនាអ្វីដែរកាលនោះ ជំរាបប្រសាសន៍លោកប្រធាន ជីតាខ្ញុំខាងម្ដាយ ជាពុទ្ធសាសនិកម្នាក់ ដែលអ្នកស្រុកអ្នកភូមិកំណើតរបស់ខ្ញុំគេជឿ ហើយគេគោរព ខ្ញុំសូមនិយាយនេះវាចូលអបិយជំនឿបន្តិចប្រសពវត្តពើវើយគ្រូកំណើតខ្ញុំនេះសុគតប្រហែលជានៅក្នុងឆ្នាំ1953ហើយជីតាខ្ញុំអនិច្ចកម្មប្រហែលជានៅក្នុងឆ្នាំ1900ភ្លេចខំឆ្នាំអីប្រហែលក្នុងឆ្នាំ1955នៅពេលដែល ជីតាខ្ញុំស្លាប់ទៅចាស់ចាស់នៅភូមិពវើយនឹងគេតែងតំណាលថាឃើញយុបយុបភ្លើងផ្លុំផ្លុំលើតំបូលពហិយគេជឿថាវត្ថុស័ក្តិសិទ្ធតម្រូវឲ្យប្រលឹងជីតាខ្ញុំហើយនឹងប្រលឹងប្រសពវត្តពវើយនេះទៅការពារវិហារ ក្នុងឋានៈជាមហិទ្ធិឫទ្ធិអាកំបាំងមួយការពារស្រុកភូមិនឹងនេះវាចូលដល់បញ្ហានេះខ្ញុំក៏នៅមានទទួលឥទ្ធិពលបញ្ហានេះមកកម្រិតនៅពេលដែលខ្ញុំបានរៀនសូត្រចេះដឹងទៅជាពិសេសដល់មហាវិទ្យាល័យអក្សរសាស្ត្រការវិនិច្ឆ័យបញ្ជាក់ឲ្យឃើញថា ពុទ្ធសាសនានេះយើងហៅថាសាសនាក៏បានពីព្រោះវាមានអង្គ 3 ទី 1 គឺមានទស្សនវិជ្ជារបស់ពុទ្ធសាសនានេះគឺអភិធម្មដែលបារាំងហៅថាលើកកណ្ណុងបុឌិកឲ្យតែកាលណាមានសាសនាហើយវាមានអង្គ មួយ ទៀតរួមផ្សំគឺអង្គការចាត់តាំងវាមានឋានៈដឹកនាំកម្ពុជានៃសាសនា ហើយវាមានបរិស័ទព្រៀងអាយដូច្នេះវាមានវិន័យដូច្នេះបើយើងមើលទិដ្ឋភាពនេះយើងចាត់ទុកពុទ្ធសាសនាថាជាសាសនាបានក៏ប៉ុន្តែបើសិនយើងមើលទិដ្ឋភាពមួយទៀតព្រះសមណគោតំប្រអង្គមិនដែលតាំងខ្លួនជាព្រះដល់ពិតទេអ្វីតែប្រវត្តិរូបអស់សំទោសពុទ្ធប្រវត្តិចែងថាព្រះអង្គ ជាទេវបុត្រមកអង្គមកយោនយកកំណើតក្នុងឧត្តរមានសិរិមហាវិជ្ជានៅក្នុងសក្តិវង្សក៏ដោយនៅពេលដែលព្រះអង្គរៀបចូលបរិនិព្វានព្រះអង្គប្រាប់ថាអត់ពីតថាគតទៅមានតែគម្ពីរបាលីនឹងឯងជាទីពឹងរបស់អ្នកទាំងឡាយតំណាងអង្គតថាគតដូច្នេះក្នុង អ្នករៀនអ្នកសូត្រគេជឿថាពុទ្ធសាសនាមានលក្ខណៈខ្លែកមួយដោយឈលលើវិជ្ជាសាស្ត្រឈលលើការព្រៀនប្រដៅមានលក្ខណៈវិជ្ជាសាស្ត្រដោយឡែកសាសនាផ្សេងទៀតសាសនាព្រាហ្មណ៍មានយកព្រះសេវា
ដែលយើងហៅថាព្រះឥសូនោះព្រះវិស្ណុដែលយើងហៅថាព្រះនរាយណ៍ហើយនឹងប្រព្រំធ្វើជាគោលត្រៃមុខទីប្រមាណនិយមឯចំណែកសាសនាគ្រីស្ទវិញគេយកព្រះបរមបិតាព្រះចក្រវត្តានិងព្រះវិញ្ញាណបរិសុទ្ធទុកជាគោលខាងអ៊ីស្លាមយកព្រះអាឡោះជាធំ ព្រះមហាមន្តក្រំតែជាអ្នកនាំព្រះបន្ទូលរបស់ព្រះជាម្ចាស់មកផ្សព្វផ្សាយដល់មនុស្សលោកទីនេះការរៀនសូត្រវាបានដឹងប៉ុណ្ណឹងនៅពេលដែលខ្ញុំបានប្រែចិត្តធ្វើបដិវត្តន៍ក៏ដោយសារបានរៀនទស្សនវិជ្ជាមួយដែលខ្ញុំបានរៀបការជូនអង្គជំនុំជម្រះរួចមកហើយ គឺបឋមវិជ្ជាទស្សនវិជ្ជាដែលមានចំណងជើងពិតប្រកបរបស់គេជាភាសាបារាំងថាប្រាងស៊ីបអេលេម៉ង់តែរដល់ភីឡូសូហ្វីប្រាងស៊ីបអេលេម៉ង់តែរដល់ភីឡូសូហ្វីនេះចាត់ទុកសំភារៈនិយមថាជាធំថាជាច្បាស់លាស់ថាជាវិទ្យាសាស្ត្របំផុតថាជាកម្រងគ្រប់និន្នាការទស្សនវិជ្ជាទាំងអស់ក្នុងលោក បដិសេធវត្ថុអាកម្បាំងវត្ថុអាកម្បាំងនេះគេហៅថាកំណត់និយមដែលជឿលើព្រះដែលជឿលើបារមីរបស់ព្រះជាម្ចាស់ពេលដែលខ្ញុំបក់វិញនឹងសំភារៈនិយមនឹងមែនតើធ្វើឲ្យខ្ញុំស្រឡាញ់ទ្រឹស្ដីមកក៏ຕ້ອງដូចខ្ញុំបានជម្រាបអង្គសាវនាកាលពីលើកមុនរួចមកហើយថា ត្រិស្ដីមកទៅតង់ទី1ក៏និយាយថាគ្មានទស្សនៈអ្វីដែលមិនមានចរិតវណ្ណៈទេតាមពិតខ្ញុំនិយាយជាភាសាបារាំងចុះប្រកាសទៅអត្តបទសុភ័យក៏នឹងជាភាសាបារាំងគាត់ថា Aucune conception sans empreinte de classe ខ្ញុំចាប់ចិត្តថានេះជាសច្ចធម៌មួយ ដល់ក្រុមមកទៀតមកក៏ຕ້ອງដដែលនឹងគាត់និយាយថាសេចក្តីស្នេហាប្រជាជនពិតប្រកបគឺត្រូវប្រកលលទ្ធភាពអនុវត្តផ្ដាច់ការទៅដាក់ឲ្យកណ្ដាប់ដៃវណ្ណៈអធននខ្ញុំថានេះជាគោលទស្សនវិជ្ជាមួយត្រឹមត្រូវដែលអនុវត្តការដើម្បីសង្គ្រោះជាតិប្រជាជនកម្ពុជានៅពេលដែលខ្ញុំកំពុងវក់នឹងលទ្ធិកុម្មុយនីសបែបនេះខ្ញុំតាំងចិត្តថាមិនជឿអ្វីទាំងអស់ តែដល់ក្រោយមកខ្ញុំចេះតែគិតចេះតែចោទសួរខ្លួនឯងគេត្រូវបាក់បញ្ចេញទៅតាមណាតាមខ្ញុំដែរនៅឆ្នាំ 1967 គេទៅដល់រតនគិរីនោះភូមិភាគឥសានមិនខ្ញុំត្រូវដាច់និរសាហើយទៅនៅក្នុងចំការលើត្រូវឲ្យរដ្ឋាភិបាលគេចាប់ខ្ញុំខ្ញុំដាក់គុកវិញពេលដាក់គុក មិនក៏បានជារដ្ឋការគុកគេរកខ្ញុំដើម្បីយកទៅសម្លាប់មិនឃើញបែរគេទៅចាប់មនុស្សផ្សេងទៀតពីអ្នកមានមិត្តឡោសានគ្រូបង្រៀនហើយនឹងបងឈៀងហុកកសិករយកទៅសម្លាប់ចេញពីគុកប្រិសយកទៅសម្លាប់ដោយមិនបានកាត់ទោសខ្ញុំចេះសួរខ្លួនឯងថាម៉េចក៏មិនស្លាប់ម៉េចក៏មិនស្លាប់តើមកពីអីបញ្ហានេះវាកើតមក ធ្វើឲ្យខ្ញុំមិនត្រូវសង្ស័យលើសម្ភារៈនិយមរួចទៅហើយដល់ឃើញបរាជ័យរបស់កុម្មុយនីសទី1នៅឥណ្ឌូនេស៊ីដូចខ្ញុំបានជម្រាបអង្គសាវនាកាលពីលើកមុនឥណ្ឌូនេស៊ីពីដើមមានប្រជាជនមានមូស្លីមមួយចំនួនធ្លាក់ទៅក្នុងកណ្ដាប់ដៃជនកុម្មុយនីសជនកុម្មុយនីសឥណ្ឌូនេស៊ីជាប្រធានបកកុម្មុយនីសឥណ្ឌូនេស៊ីឈ្មោះ ជាប្រធានសភាឥណ្ឌូនេស៊ីក៏ប៉ុន្តែឆ្នាំ 1966 សុហរតូលេងខ្ទេចខ្ញុំចាប់ផ្ដើមឃើញថាកុម្មុយនីសមិនប្រកាសជាយ៉ាងម៉េចទេបើអញ្ចឹងដល់ក្រោយមកបានខ្ញុំសម្រេចចិត្តថានឹងមិនកើតទេឃើញមហាបដិវត្តន៍បព្វធម៌វណ្ណៈអធនចិននេះរលំទៅទៀតតាំងសៀវភ្រីងក៏ចាប់ពួកអាក្រុមបុណ្យអ្នកនឹងដាក់គុក
ឲ្យតឡាការកាត់ទោសហើយគេកាត់ទោសអស់មួយជីវិតហើយចេះតែឃើញបរាជ័យរបស់កុម្មុយនិស្តបណ្ដាបណ្ដាបានឡើងខ្ញុំចេញពីសំភារៈនិយមមករកកំណត់និយមចេញពីកុម្មុយនិស្តមករកគ្រីស្ទានីស្មដូច្នេះសរុបមកការដែលខ្ញុំប្រែចិត្តបែបនេះពីព្រោះខ្ញុំឃើញថា សេចក្តីស្រឡាញ់ប្រជាជនរបស់លទ្ធិកុម្មុយនិស្តគឺត្រូវតែគោរពវណ្ណៈឯងយ៉ាងណៃសេចក្តីស្រឡាញ់ដែលព្រះសម្មាសម្ពុទ្ធបរមគ្រូលោកបណ្ដាលយើងគេសេចក្តីស្រឡាញ់ដែលអត់មានវណ្ណៈទេក៏ប៉ុន្តែខ្ញុំជឿថាមិនទាន់មានបារមីដូចជាខ្ញុំបានរៀបការជូនអង្គប្រជុំលើកមុនអញ្ចឹងធរឲ្យពរថាសប្បេសតាអវិរិយសិក្ខីហន្តោសត្វទាំងពួងទាំងឡាយកុំចងពីវិរិយនឹងគ្នា ក៏បីរស់នៅជាមួយគ្នាដោយសុខដូច្នេះវាអត់មានសេចក្តីស្រឡាញ់អីដែលមានវណ្ណៈទេក្នុងពុទ្ធសាសនាក៏ប៉ុន្តែខ្ញុំឃើញវាអត់បារមីដើម្បីនឹងញ៉ាំងចិត្តមនុស្សឲ្យស្រឡាញ់គ្នាតាមនឹងកុំឲ្យប្រកាន់វណ្ណៈដោយឡែកបើមើលសាសនាគ្រីស្ទខ្ញុំឃើញពាក្យបណ្ដាលរបស់គេពីរ ទីមួយគេថាចូលអ្នកស្រឡាញ់អ្នកជិតខាងរបស់អ្នកដូចជាព្រះស្រឡាញ់អ្នកអញ្ចឹងក៏ប៉ុន្តែពាក្យបដាមួយទៀតរបស់ព្រះយេស៊ូវធ្ងន់ចូលអ្នកស្រឡាញ់ខ្មាំងសត្រូវរបស់អ្នកហើយអធិដ្ឋានឲ្យអ្នកណាដែលរកគុណអ្នកចំដែរបើសិនជាមនុស្សទាំងអស់គោរពកតខ្លាចព្រះយេស៊ូវហើយខំធ្វើតាមពាក្យនេះនឹងមានសន្តិភាពខ្ញុំឃើញបញ្ហានេះមិនកំប្លាំងប៉ុន្តែខ្ញុំនិយាយនេះមិនបដិសេធអ៊ីស្លាមទេ ព្រោះអ៊ីស្លាមក៏បង្កើតសេចក្តីស្រឡាញ់មួយដែលអត់បណ្ណៈដែរប៉ុន្តែខ្ញុំមិនហ៊ាននិយាយជ្រឹងទេព្រោះគម្ពីរកូរ៉ានដែលមហាម៉ាត់លោកនំព្រះបន្ទូលរបស់ព្រះជាម្ចាស់មកឲ្យប្រជាជនខ្ញុំអត់ទាន់បានអានទេទើបមិនទិញបានដូច្នេះខ្ញុំសូមទទួលស្គាល់ថាអ៊ីស្លាមក៏ជាសាសនាមួយដែលណែនាំឲ្យមនុស្សស្រឡាញ់មនុស្សដូចគ្នាបណ្ណៈដូចគ្នា ខ្ញុំយល់ថាសភាពការនេះត្រូវតែមានរណសេររបស់អ្នកជឿដែលស្រឡាញ់ដោយអត់វណ្ណៈដូច្នេះហើយបានជាខ្ញុំជ្រើសរើសយកសាសនាគ្រីស្ទនេះវាជាការបញ្ជាក់ត្រឡប់ទៅក្រោយវិញទេតាមពិតអង្គការដែលខ្ញុំជ្រើសរើសយកសាសនាគ្រីស្ទមកពីខ្ញុំឃើញថាទីមួយសាសនាគ្រីស្ទឈ្នះហើយទីពីរខ្ញុំមើលចំពោះមុខទេ ចំពោះមុខយ៉ាងម៉េចប្រពន្ធខ្ញុំស្លាប់បើសិនជាកាលនោះខ្ញុំស្លាប់ទៀតកូនខ្ញុំទៅឯណាបើខ្ញុំកាន់សាសនាគ្រីស្ទកូនខ្ញុំក៏បានទទួលការជ្រមុជខ្ញុំស្លាប់ទាំងប្រពន្ធទាំងប្តីកូនខ្ញុំច្បាស់ជាវិហារគេយកទៅចិញ្ចឹមកូនស្រីខ្ញុំមិនធ្លាក់ខ្លួនទៅធ្វើជាសម្ផឹងទេ វាគ្រាន់តែមិនមានហើយតែមូលចាក់ក៏ប៉ុន្តែវាសង្គ្រោះកូនខ្ញុំបាននេះខ្ញុំមើលចំពោះមុខឃើញអញ្ចឹងឯងចំណាយផលប្រយោជន៍នៅលើសកលលោកឃើញថាគ្រីស្ទានីស្មនឹងឈ្នះកុម្មុយនីស្មបាទមិនជាខ្ញុំសម្លេចយកនេះដូច្នេះខ្ញុំមិនមែនចូលគ្រីស្ទានីស្មដើម្បីទៅតតាំងប្រឆាំងជាមួយបុឌីស្ទទេហើយក៏អត់មានគោលបំណងទៅតតាំងប្រឆាំងជាមួយនឹងអ៊ីស្លាមដែរ ដូច្នេះខ្ញុំសូមបញ្ជាក់ជូនអំពីការបដូរប្រែសាសនារបស់ខ្ញុំប៉ុណ្ណេះដោយគោរពលោកនេះដល់ម៉ោងត្រូវសូមហូបពិសាថ្ងៃអាហារថ្ងៃត្រង់ហើយអង្គជំរះប្រកាសសម្រាកដើម្បីពិសាអាហារថ្ងៃត្រង់ហើយអង្គជំរះលើកទៅរសៀលចាប់ដើមពីម៉ោង 1:30 នាទី អនុរិយមន្ត្រីគុំខាំងឲ្យនាំជំនួយចាប់ទៅកាន់បន្ទប់រងចាំហើយឲ្យនាំគាត់មកកាន់សាលសម្ដាការវិញនៅរាជធានីបានមុនម៉ោង 1:30 នាទីសូមអញ្ជើញក្រុមចូល